ចាសសូមក្រុមនឹងជម្រាបសួរទ្រូទាំងស្នេហ៍ជនជាទីក្រុមនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជំជូនព័ត៌មានកំសាន្តអ៊ីនីរបស់ទ្រូទូ BTV ដែលនឹងខ្ញុំអាណាតាំងទៅលើយកមកជម្រាបជូនតេតតងទៅនឹងសិល្បករសិល្បៈការនីល្បីៗទាំងក្នុងនិងក្រៅប្រទេសខ្សែភាពយន្តហូលីវូដល្បីៗបទចម្រៀងដែលជាប់នៅក្នុងត្រាងប៊ីលបតដែលទាំងអស់នេះគឺមាននៅក្នុងកម្មវិធី E News ព្រមទាំងទស្សនិកជនជាទីមេត្រីសម្រាប់ព័ត៌មានជាដំបូងនេះគឺតកតងទៅនឹងសិល្បករសិល្បៈក្រដីល្បីៗជាច្រើនរូបគឺបានរួមគ្នាចូលរួមបរិច្ចាគនៃថវិកាក៏ដូចជាបន្តអំពីវិន័យទៅដល់បងប្អូនប្រជាពលរដ្ឋម្ដងទៀតឲ្យចូលរួមបរិច្ចាគនៃថវិកាជួយទៅដល់មូលនិធិគុណធៈបុប្ផានៅក្នុងបេសកកម្មជួយសង្គ្រោះទៅដល់កុមារនៅទូទាំងប្រទេសកម្ពុជា សិល្បករសិល្បៈការនីជាច្រើនរូបបានចូលរួមបរិច្ចាគនៅថវិកាក៏ដូចជាបានអំពាវនាវម្ដងទៀតឲ្យសាធារណជនទាំងអស់ចូលរួមបរិច្ចាគជូនដល់មូលនិធិគុណធៈបុប្ផាកម្ពុជាដើម្បីរួមចំណែកជួយទៅដល់កុមារនៅកម្ពុជាជាក់ស្ដែងកញ្ញាមានសុនតាក៏បានអំពាវនាវម្ដងទៀតឲ្យសាធារណជនទាំងអស់ចូលរួមបរិច្ចាគជូនទៅដល់មូលនិធិគុណធៈបុប្ផាកម្ពុជាតាមលទ្ធភាពដោយចាប់ពី5000រៀលក្នុងមួយខែឬ60000រៀលក្នុងមួយឆ្នាំក្នុងស្មារតី ខ្មែរជួយខ្មែរដើម្បីខ្លាចទៅជាសមាជិកគាំទ្ររបស់មូលនិធិគុណធៈបុប្ផាកម្ពុជាក្នុងបេសកកម្មសង្គ្រោះជីវិតកុមារនៅកម្ពុជាទន្ទឹមនឹងនោះកីឡាករបាល់ទាត់ជម្រើសជាតិលោកប្រាក់មនីឧត្តមក៏បានយល់ឃើញថាខ្មែរពិតជាអាចជួយខ្មែរបានដែលលោកបានអំពាវនាវឲ្យខ្មែរទាំងអស់ជាពិសេសគឺយុវជនដែលស្នេហាកីឡាបាល់ទាត់និងនិយមគាំទ្រក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាសូមចូលរួមបរិច្ចាគជាមួយនឹងមូលនិធិ គុណធៈបុប្ផាកម្ពុជាដើម្បីរួមគ្នានាំនៅស្នាមញញឹមដល់កុមារដែលជាអនាគតដ៏ភ្លឺស្វាងរបស់កម្ពុជាជាមួយគ្នានោះផងដែរមូលនិធិគុណធៈបុប្ផាកម្ពុជាក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសិល្បករសិល្បៈការនីជាច្រើនរូបក្នុងនោះមានដូចជាក្រុមការងារខ្សែភាពយន្តរឿងដើម្បីកូននិងកញ្ញាមានសូរីតាដែលបានចូលរួមបរិច្ចាគថវិកាចំនួន 4លានរៀលនិងចំនួន10%ពីការបញ្ចាំងខ្សែភាពយន្តនៅរោងភាពយន្តសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះកញ្ញាស៊ីនយូប៊ីនម្ចាស់តែគុជ Fire Tiger Cambodia ដែលបានចូលរួមបរិច្ចាគថវិកាចំនួន33លានរៀលដែលបានមកពីការដក 500 រៀលក្នុងមួយកែវរបស់ Fire Tiger ក្នុងខែកញ្ញាជូនដល់មូលនិធិគុណធៈបុប្ផាកម្ពុជា ជាបន្តនេះក៏សូមថ្លែងអំណរគុណទៅដល់កញ្ញាហិនចាន់នីរតចំពោះការចូលរួមបរិច្ចាគថវិកាចំនួន 2000 ដុល្លារអាមេរិកសូមថ្លែងអំណរគុណទៅដល់លោកស្រីប៉ែនរឿនដែលបាននាំនៅថវិកាចំនួន 1000 ដុល្លារអាមេរិកជូនដល់មូលនិធិគុណធៈបុប្ផាកម្ពុជាតាមរយៈលោកប៉ែនចំរុងក៏សូមបញ្ជាក់ជូនផងដែរថាកាលពីឆ្នាំ 2020 មានពុកម៉ែបងប្អូនរបស់យើងជាច្រើនក៏បានចូលរួមនៅក្នុងការបរិច្ចាគប្រមាណជា 10,000 នាក់ ដោយជឿសង្ឃឹមថាឆ្នាំនេះនឹងមានមនុស្សកើនឡើងបន្ថែមទៀតដោយសាធារណជនព្រមទាំងស្ថាប័នរដ្ឋនិងឯកជននានាក៏អាចចូលរួមបរិច្ចាគជាមួយនឹងមូលនិធិគុណធៈបុប្ផាកម្ពុជាតាមរយៈព័ត៌មានលម្អិតក្នុង QR code ខាងក្រោមនេះឬចូលទៅកាន់ ckf.org.ka សូមបញ្ជាក់បន្ថែមទៀតថា មូលនិធិគុណធៈបុប្ផាកម្ពុជានៅទទួលសមាជិកពី2ប្រភេទគឺទី1 សមាជិកកិត្តិយសដែលបរិច្ចាគចាប់ពី 20 លានរៀលឬស្មើនឹង 5000 ដុល្លារអាមេរិកក្នុងមួយឆ្នាំនិងសមាជិកទី2 គឺសមាជិកគាំទ្រដែលបរិច្ចាគចាប់ពី 5000 រៀលក្នុងមួយខែឬ 60000 រៀលក្នុងមួយឆ្នាំក្នុងគោលដៅតែមួយគឺរួមគ្នាបន្តនិរន្តរភាពនៃកិច្ចដំណើរការរបស់មន្ទីរពេទ្យគុណធៈបុប្ផាទាំង 5 ទីតាំងនៅក្នុងព្រះរាជាណាចក្រកម្ពុជាដើម្បីឲ្យអាចដំណើរការបាននៅក្នុងការបន្តបេសកកម្មពិនិត្យពីគ្រោះនិងព្យាបាលកុមារដែលឥតគិតថ្លៃនិងមិនរើសអើង